សហរដ្ឋអាមេរិកបានអាងចោមចោមថាកូរ៉េខាងជើងកំពុងតែផ្គត់ផ្គង់គ្រាប់កាំភ្លើងធំទៅឲ្យប្រទេសរុស្ស៊ីដោយសម្ងាត់ជាទីបំផុតស្វាគមន៍ប្រិមត្តវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះសូមគុំផ្លិចចុច Like ឬក៏ Subscribe ម្នាក់មួយផង បានយឺតទួលបាននូវបរិមាណថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដាញ់អ្នកណោមពៀសេតវិមានលោកចនកប៊ីបាននិយាយនៅថ្ងៃប្រហ័សទី3ខែវិច្ឆិកានេះថាសហរដ្ឋអាមេរិកមានព័រមីនដែលបង្ហាញច្បាស់ថាកូរ៉េខាងជើងកំពុងតាមគ្រប់គុំក្របកំភ្លើងធំទៅឲ្យប្រទេសរុស្ស៊ីដោយសងាត់ជាទីបំផុតលោកចនកប៊ីបានប្រាប់សន្និសីទមួយថា កូរ and... ៉េខាងជើងកំពុងព្យាយាមបាត់បង់ការនាំចេញដោយបាញ់ជូនគ្រាប់ទាំងនេះឆ្លងកាត់តាមប្រទេតដំបានមជ្ឈមបូពានឹងអាហ្វ្រិកខាងជើងមលោកបន្ទោទិតថាការចងអល់បញ្ហាញរបស់យើងគឺថាកូរ៉េខាងជើងកំពុងគ្រប់គងដោយសម្ងាត់ជាទីបំផុតហើយយើងនឹងត្រួតពិនិត្យមើលថាតើការដឹកជញ្ជូនត្រូវបានតតុលឬមួយក៏យ៉ាងណាទីក្រុងវ៉ាស៊ីនតោននឹងពិគ្រោះជាមួយនឹងអង្គការសហប្រជាជាតិ លើបញ្ហានេះយើងតាមលូកចនកប៊ីបរិមាណគ្រាប់ប្លោងមិនសំខាន់ទេហើយក៏មិនទំនង់ជាផ្លាស់ប្តូរសន្តិសុខឬលັດផលនៃសង្គ្រាមនោះដែរទោះបីជាយ៉ាងណាក៏ដោយវានៅតែអាចជាគ្រោះថ្នាក់ដល់ជនជាតិអ៊ុយក្រែនការនាំចាញ់របស់កូរ៉េខាងជើងគឺជាសញ្ញាមួយមិនត្រឹមតែបង្ហាញពីចន្ទៈរបស់ទីក្រុងជុងយ៉ាងក្នុងការកំរាម ក៏ដូចជាគាំទ្រដល់ប្រទេសរុស្ស៊ីប៉ុណោះទីប៉ុន្តែជាសញ្ញាបង្ហាញពីការខ្វះខាតសុភវិឌ្ឍរបស់ទីក្រុងមូស្គូដែលកើតឡើងដោយសារតែការដាក់ទណ្ឌកម្មនិងការរឹតបន្តឹងការនាំចិញ្ចដែលដឹកនាំដោយសហរដ្ឋអាមេរិកស្របពេលជាមួយគ្នានោះផងដែរអ្នកណែនាំពីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកបា Netprick បានស្នើឲ្យមានការដាក់ទណ្ឌកម្មដោយក្នុងករណីដែលអ៊ីរ៉ង់ផ្ដល់អាវុធដល់រុស្ស៊ីដូចគ្នាលោកនិយាយថាយើងកំពុងបារាគ្រប់ឧបករណ៍ឲ្យនឹងប្រើគ្រប់ឧបករណ៍ដើម្បីប្រឆាំងការផ្ដល់អាវុធរបស់អ៊ីរ៉ង់ដល់រុស្ស៊ីយើងនឹងធ្វើដូចគ្នានេះនៅពេលនិយាយអំពីការផ្ដល់អាវុធរបស់កូរ៉េខាងជើងដល់ប្រជាជាតិរុស្ស៊ី សហរដ្ឋអាមេរិកពីខែកញ្ញាបានដាក់តនកម្មលើក្រុមហ៊ុនអ៊ីរ៉ង់ដែលធ្លួនចោទប្រកាន់ថាបានសម្ង្រោមសម្ព្រួលជើងហោះហាយយុធាដើម្បីដឹកជញ្ជូនត្រូនរបាយរ៉ងទៅកាន់ប្រទេសរុស្ស៊ីនិងក្រុមហ៊ុនចំនួន3ផ្សេងទៀតដែលធ្លួននិយាយថាជាប់ពាក់ព័ន្ធទៅនឹងការផលិតត្រូនរបស់អ៊ីរ៉ង់នោះយោងប្រភពពី CNA បាទញ៉ាំប្រចាំរដ្ឋអាមេរិកបានរកឃើញផុសតាំង ដល់ថាកូរ៉េខាងជើងបានលួចបាទអឺសភីវុទ្ធមួយចំនួនធំទៅដល់ប្រទេសរុស្ស៊ីបាទទៅដល់ប្រទេសរុស្ស៊ីអញ្ចឹងតើតោងតឹងអានថាប័ណ្ណបរមីនព្រីមិតក៏មានតែប៉ុណ្ណាដែរជាចុងក្រោយអេតមីនស្តង់ដាសូមជម្រាបលា